បាទវាសួរបងប្អូនអោកខ្ញុំក្នុងបង្ហាញអំពីទិដ្ឋភាពថ្មីមួយដែលនេះជាការលេងកម្សាន្តរបស់ក្មេងៗនៅទឹកលេងត្រជាជាមួយក្នុងក្នុងព្រុសាហើយពូគាត់អាចស្រស់ស្រូបអាហារក៏ដូចជាចំណីឲ្យផ្សេងៗនោះនៅមកទឹកយ៉ាងត្រជាយ៉ាងស្បែករីយអឺអ្វីដែលសំខាន់គឺនៅទីនេះមានផាសុខភាពជាមួយនឹងធម្មជាតិហើយក៏សូមបញ្ជាក់ផងថាឧទាសតែនេះក៏ជាផ្លូវវៀងមួយដែលមានស្ពីនខូចអញ្ចឹង គឺយើងអាចប ò ឡានក៏ដូចជាមើលបាយផ្សេងផ្សេងកាត់ទីនេះបានបានហើយក៏សូមបញ្ជាក់ថាទឹកមួយនេះគឺមានឈ្មោះថា Oplai Oplai គឺជាទីរំលាឋានធម្មជាតិមួយដែលមានចម្ងាយប្រមាណ30គីឡូម៉ែត្រពីទីរំខែមដុលក្រីអឺទឹក Oplai នេះគឺនៅអត់ឆ្ងាយពីទឹកជ្រោះប៊ូស្រាទេហើយផ្លូវធ្វើដំណើរក៏ផ្លូវតែមួយដូចគ្នាប៉ុន្តែយើងទៅដល់ទឹក Oplai នេះមុនទៅដល់ទឹកជ្រោះប៊ូស្រា អុផ្លៃនេះគឺយើងអាចចូលទៅញ៉ាំអាហារស្របាយហើយយើងមានកន្លែងគេតតូលយើងអង្សាច់អង្អីនឹងងាយស្រួលមែនតើបងប្អូនអោកគ្នាគឺយើងគាត់ទៅជួលតូបគេឬក៏យើងអាចក្រាកទើលញ៉ាំលេងខ្លួនឯងក៏បានដែរហើយទឹកនេះគឺកម្ល ாய் ផលជាមួយនឹងគ្រឿងគ្រឿងដែលគាត់ចូលចិត្តលេងទឹកគឺវាមានកន្លែងរ៉ែរ៉ែត្រមចង្គង់លឺចង្គង់បន្តិចហើយសម្រាប់មនុស្សចាស់ក៏គាត់ងាយស្រួលលេងនេះគ្នាគឺគាត់អាចទៅលេង នៅកន្លែងរឹងជ្រឹងបន្តិចម្ដងដែលខ្មែងៗក៏លោតលេងមុននឹងបាទខ្ញុំសូមបញ្ជាក់ថាទឹកអូផ្ល ্লাই នេះគឺនៅតាមម្ដងផ្លើកស៊ូតែម្ដងគឺអត់បបាក់ទេចុះពីផ្លើកស៊ូទៅប្រហែលតែ300ម៉ែត្រទេបងប្អូនមិនដល់300ម៉ែត្រផងគឺដល់កន្លែងដែលខ្ញុំកំពុងតែធបបង្ហាញបងប្អូនអោកគ្នានេះហើយបាទវាស្រស់ស្រាយជាមួយនឹងបរិយាកាសធម្មជាតិជាមួយសំឡេងទឹកហូរដ៏ក្រលួយមានដើមឈើអមសងខាងហើយ អមមានសัตว์រីក៏ដូចជាសัตว์ព្រៃផ្សេងៗសត្វស្លាប់យំរ៉ែរ៉ែរ៉ែវាធ្វើឲ្យយើងមានអារម្មណ៍តរីករាយជាមួយនឹងបរិយាកាសបែបនេះអ្វីដែលបងប្អូនបានឃើញនេះគឺជាផ្លូវស៊ូជាងទៅទីរំខែតមដូគរីស្ពួរទៅទឹកស្រុបស្រាហើយខ្ញុំថតនេះគឺបងប្អូនឃើញស្រាប់ហើយអត់ឆ្ងាយទេគឺនៅប្រອບជាមួយនឹងផ្លូវទាំងតាមម្ដងទឹកអូផ្លាយនេះ អញ្ចឹងសង្ឃឹមថាបងប្អូនដែលបានមើលឃើញវីដេអូនេះហើយហើយមើលឡើងមដុលកូរីកំភ្លេចអស្ចារ្យណានៅពេលដែលទៅលេងទឹកជប់ស្រាសុំឈៀងចូលលេងតិចទៅជាមួយអូផ្លាយនេះងាយស្រួលងួតងាយស្រួលកំសាតលេងហើយបើមានខ្មែងខ្មែងឬតែងាយស្រួលតិចក្នុងការឲ្យពូកាត់លេងយើងអាចអង្គុយមើលកាត់ពីខាងលើច្រាំងតិចទៅក៏បានដែរដោយមិនសើមានហានិភ័យទេបាទតែយ៉ាងណាក៏ដោយបាទសម្រាប់ ក្នុងនាមយើងជាអ្នកជំនਾវិជ្ជាជីវៈយើងត្រូវតែបងការការប្រុងប្រយ័ត្នជាមួយនឹងគ្នាៗនរាសាគាត់លេងទឹកខ្ល័យលអល់ខ្ល័យអីនរាសាអឺអូផ្លានិកខាងក្រៅគឺសុទ្ធតែថ្មតែម្ដងថ្មដាអញ្ចឹងយើងរົບខែររົບឆ្នាំទៅវាធ្វើឲ្យដុះស្លាយអញ្ចឹងឬលអល់បន្តិចអញ្ចឹងយើងត្រូវតែមានការប្រយ័ត្នអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះខ្ញុំសូមជម្រាបលាជួបគ្នានៅពេលក្រោយទៀតបាន